បាទ good morning ទាំងអស់គ្នាហើយជាតែមានកម្មវិធីជួបពេលនេះទៅចូលឆ្នាំលាវបងប្អូនទាំងអស់គ្នាសូមតាមដានទស្សនាចាំមើលចូលឆ្នាំលាវមានស្អីខ្លះហើយគេជាណោមទៅលើក៏ជាឱកាសល្អដែរបាទដើម្បីស្ដិតយកទស្សនីយភាពផ្សេងផ្សេងនៅទីនេះចែកជូនទៅដល់បងប្អូនយើងទាំងអស់គ្នាបានទស្សនាកំសាន្តអំពីការចូលឆ្នាំលាវតាដូចម្ដេចខ្លះបាទហើយនោះរៀបចំអីវ៉ាន់មើលអីវ៉ាន់អាចៅខៃសឺច្រើនណាស់អញ្ចឹងក៏គ្រាន់តែផ្ដល់នៅដំណឹងក៏សូមរងចាំទស្សនានៅការទៅទាំងអស់គ្នាចូលឆ្នាំលាវតាមានអីខ្លះគេចូលឆ្នាំមិនខ្លះបើយើងចូលឆ្នាំខ្មែរចប់ហើយនៅសល់ចូលឆ្នាំលាវបាទអញ្ចឹងសូមតាមដានទស្សនាបន្តិចទៀតបាទ